ពុកម៉ែបងប្អូនកំពុងតែមានបញ្ហាសុខភាពមែនដែរឬទេថ្ងៃនេះសូមណែនាំអំពីក្រុមម្សៅយិនស៊ិនម៉ាឡេស៊ីដែលផ្សំចេញពីរុក្ខជាតិសុទ្ធ100%រួមមានតុងកាត់អាលីរ៉េមប៉ារ៉ាតូសនិងយិនស៊ិនពីប្រទេសម៉ាឡេស៊ីក្រុមម្សៅយិនស៊ិនជួយសម្រួលដល់បញ្ហាសុខភាពរ៉ាំរ៉ៃដូចជាសរសៃសន្លាក់អាស៊ីតតម្រងនោមនិងជួយឲ្យជាតិស្ករមានលំនឹងផងដែរហើយជាពិសេសទៀតនោះសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាដូចជាឈឺចង្កេះជង្គង់ខ្នងស្មាចុកហើមចុករោយពេញខ្លួនឈឺក្រញាំដៃក្រញាំជើងសាច់ដុំគៀបកប់សរសៃរមួលក្រពើលៀនឌីសនិងជំងឺចិត្តស្លាប់មួយចំហៀងខ្លួនផងដែរមួយកំប៉ុងមាន60គ្រាប់បងប្អូនអាចប្រើប្រាស់បានរយៈពេលជិត1ខែមួយថ្ងៃប្រើ4គ្រាប់ព្រឹក2ល្ងាច2ក្រោយពេលបាយប្រសិនបើពុកម៉ែបងប្អូនប្រើផលិតផលផ្សេងហើយតែមិនទាន់មានប្រសិទ្ធភាពក៏ដូចជាមិនទាន់ធូរស្បើយទេនោះសូមកុំទាន់អាលអស់សង្ឃឹមពុកម៉ែបងប្អូនអាចសាកល្បងប្រើគ្រាប់ម្សៅយិនស៊ិនម៉ាឡេស៊ីនេះចុះពិតជាមិនខកបំណងឡើយចំពោះគុណភាពនិងប្រសិទ្ធភាពនៃគ្រាប់ម្សៅយិនស៊ិនម៉ាឡេស៊ីបងប្អូនអាចដឹងត្រឹមរយៈពេល3ថ្ងៃទៅ1សប្តាហ៍តែប៉ុណ្ណោះ។